បាទជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់គ្នាដែរបាទថ្ងៃនេះនាំមកនៅសាំយ៉ុងឆ្នាំ96មកគ្រឿងបងប្អូនណា210កៅអីខ្ចីញ៉ាញ់តែម្ដងទឹមតែមួយទឹកហើយបងប្អូនណាទើបតែយកទៅមួយទឹកហើយបងប្អូនទស្សនាឲ្យទៅខ្ចីញ៉ាញ់តែម្ដងបងប្អូនសាច់របស់វាទឹកថ្នាំរបស់វាគឺខ្ចីញ៉ាញ់តែម្ដងបងប្អូនទឹមតែមួយទឹកហើយមួយទឹកហើយបងប្អូនណាបាទឡានស្អាតមែនទែនបងប្អូនយើងនេះទស្សនាឲ្យទៅបងប្អូនណាបាទមួយទឹកឲ្យវាបាទដុសអែលឲ្យវាដោយខ្ចីញ៉ាញ់តែម្ដងបងប្អូនណាដោយខ្ចីញ៉ាញ់បងប្អូនមកមើលមកគឺមិនឲ្យទាស់ទេទស្សនាឲ្យទៅបងប្អូនណាខ្ចីញ៉ាញ់តែម្ដងបាទរបស់វាបងប្អូនណាអត់មានពុកទេបងប្អូនបាទធានា 100% មានពុកទេបាទហើយទឹកថ្នាំរបស់វាខ្ចីញ៉ាញ់តែម្ដងទឹកថ្នាំខ្ចីញ៉ាញ់តែម្ដងបងប្អូនណាគឺអត់មានឡែងទាស់ទេបងប្អូនយើងរុះរាន់ឡើងរុះរាន់ឡើងហើយឡាននេះដែរដាក់តម្លៃរបស់វា70បងណាបងប្អូនណា7000ចរចាគ្នាបងប្អូនបាទ7000ចរចាបងប្អូនណាចង់បានរុះរាន់ឡើងរុះរាន់ឡើងធានាសាច់ដែកធានាសាច់ថ្នាំបងប្អូនណាទស្សនាឲ្យទៅខ្ចីញ៉ាញ់តែម្ដងបាទខាងក្នុងខាងក្រៅខ្ចីញ៉ាញ់តែម្ដងបងប្អូនបាទទស្សនាឲ្យប្រយ័ត្នស្ដាយក្រោយបងប្អូនណាតម្លៃវាត្រឹម70តទេបងប្អូនណាចង់បានរុះរាន់ឡើងរុះរាន់ឡើងបាទតម្លៃនេះដាក់ទៀបជើងទីផ្សារឲ្យបងប្អូនបាទបងប្អូនដើរមើលឡានបងប្អូនដឹងហើយថាតម្លៃគេដាក់ប្រមាណឡានគេធម្មតាគេដាក់75បងប្អូនណាបាទហើយឡានខ្ញុំគឺដាក់តម្លៃក្រមទីផ្សារទេដាក់ត្រឹមតែ70ចរចាគ្នាបងប្អូនបងប្អូនណាចង់បានរុះរាន់ឡើងរុះរាន់ឡើងចំនួនមានកំណត់បងប្អូនណាបាទមានតែមួយគ្រឿងនេះទេ210អីពណ៌សបកអលឹកគេហៅថាពណ៌ស្លែបាទស្លែនេះស្លែស្អាតតែម្ដងបងប្អូនណាបងទស្សនាឲ្យទៅគឺខ្ចីញ៉ាញ់តែម្ដងទំតែមួយទឹកអស់ហើយបងប្អូនយកទៅប្រើមកឃើញស្រឡាញ់តែម្ដងគ្មានកន្លែងទាស់ទេបងប្អូនណាបាទធានា 100% គឺគ្មានកន្លែងទាស់ទេស្អាតតែម្ដងបងប្អូនយើងបងប្អូនមានចំណាប់អារម្មណ៍អាចខសាកសួរបានជាមួយនឹងលេខនៅចំណងជើងដែលបងប្អូនយើងឃើញបាទហើយនឹងតម្លៃវាគឺនៅខាងហ្នឹងបងប្អូនណាតម្លៃគឺនៅនឹងចំណងជើងបងប្អូនបាទឃើញហើយចង់បានឃើញហើយស្រឡាញ់តែម្ដងជាមួយនឹង96ខ្ចីញ៉ាញ់ផ្លាកលេខ2អសបងប្អូនណាផ្លាកលេខ2 AC ផ្លាកលេខខ្ពស់មែនទែនបងប្អូនទស្សនាឲ្យទៅបាទ2 AC 2 AC ផ្លាកលេខខ្ពស់មែនទែនបងប្អូនយើងបងប្អូនយកទៅប្រើគឺមិនខកបំណងទីបងប្អូនណាធានាឡានអត់បុកអត់តបាទសិនតិចក៏នៅភ្លើងក៏នៅ original តែម្ដងបងប្អូនណាបាទធានាឡានស្អាតបងប្អូនណាមកមើលគឺគ្មានកន្លែងទាស់ទេបងប្អូនបាទបងប្អូនឃើញស្រឡាញ់តែម្ដងជាមួយតម្លៃវាសមរម្យបងប្អូនណាបាទអរគុណច្រើនបងប្អូនដែលបានចូលទស្សនា please save like and subscribe me bye bye everybody bye bye